Chấm nếp xuống nè, từng ngọc này, sẵn sàng cùng một kênh videoរបស់ខ្ញុំ Ok អញ្ចឹងក្នុងដៃខ្ញុំនេះគឺជាទូរស័ព្ទចេញពីក្រុមហ៊ុន Vivo ដែលមានឈ្មោះថា Vivo V11i បាទដែលជាទូរស័ព្ទទើបតែទទួលជោគជ័យពីទូរស័ព្ទស៊េរី Vivo V9 ប្រកបកាលពីប្រហែលខែកន្លងទៅនេះបាទអញ្ចឹងនៅពេលនេះដែរយើងឃើញថា Vivo បានបញ្ចេញទូរស័ព្ទស៊េរី V ប្រកបនេះពីស៊េរីតែម្ដងបាទអញ្ចឹងក្នុងដៃខ្ញុំនេះខ្ញុំមាន Vivo V11i ហើយនឹងមានមួយស៊េរីទៀតដែលមានឈ្មោះថា Vivo V11 Vivo V11i មួយនេះវាមិនបានភ្ជាប់មកនៅជាមួយនឹងគេហៅថា ondisplay fingerprint sensor ដែលយើងឃើញនៅលើ Vivo V11 ឬក៏ទូរស័ព្ទ flagship របស់ Vivo ផ្សេងៗទៀតនោះទេប៉ុន្តែចំពោះការរចនាម៉ូដនិងពណ៌របស់ទូរស័ព្ទមួយនេះពិតជាមានលក្ខណៈស្រស់ស្អាតមែនទែនហើយវាក៏មិនសូវមានលក្ខណៈខុសគ្នាពីទូរស័ព្ទ flagship របស់ Vivo ផ្សេងៗទៀតដែរបាទអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំពិតជាចូលចិត្តពណ៌របស់ Vivo V11i នេះមែនទែន Vivo V11i មួយនេះមានបច្ចេកវិទ្យាអេក្រង់ដែលយើងហៅថា LTPS Fullview display ហើយវាក៏មានទំហំអេក្រង់របស់វានឹងរហូតដល់ទៅ 6.3 អ៊ីញឯណោះដែលមានកម្រិតបង្ហាញគឺបាន Full HD+ ឬក៏ 2280 គុណនឹង 1080 ហើយអេក្រង់របស់ Vivo V11i មួយនេះមាន PPI រហូតដល់ទៅ 400 ឯណោះបាទអញ្ចឹងការមើលវីដេអូរបស់យើងការមើលរូបភាពរបស់យើងនឹងពិតជាមានលក្ខណៈស្រស់ស្អាតមែនទែនហើយក៏មានលក្ខណៈច្បាស់ល្អមែនទែនបូករួមជាមួយនឹងបែបបត់នៃការដាក់ noise ថ្មីរបស់ Vivo V11i នៅពេលនេះបាទអញ្ចឹងយើងឃើញថា noise របស់វានៅពេលនេះមានលក្ខណៈតូចជាងហើយវាក៏អត់សូវស៊ី space អេក្រង់យើងប្រហែលដែរបាទអញ្ចឹងមានន័យថាអេក្រង់របស់យើងនឹងមានលក្ខណៈស្រស់ស្អាតជាងមុនហើយការមើលវីដេអូការលេងហ្គេមរបស់យើងនឹងក៏ទទួលបានបទពិសោធន៍ល្អជាងមុនផងដែរដោយសារអេក្រង់វាពេលនេះលាតសន្ធឹងពេញផ្ទៃទូរស័ព្ទតែម្ដងហើយ noise របស់វាក៏មានលក្ខណៈតូចជាងមុនផងដែរនិយាយដល់ការលេងហ្គេមវិញនោះយើងឃើញថា Vivo V11i មួយនេះបំពាក់កម្លាំងម៉ាស៊ីនល្អមែនទែនគឺ mediatek Helio P60 បាទអញ្ចឹងយើងឃើញថាការលេងហ្គេមរបស់យើងក៏មានលក្ខណៈ smooth ល្អបាទបើកម្មវិធីក៏លឿនហើយវាក៏មាន RAM 4G ជាមួយនឹង memory ក្នុងម៉ាស៊ីនរបស់វានឹងរហូតដល់ទៅ 128GB ឯណោះហើយយើងក៏អាចធ្វើការ add memory បានទៀតផងចំពោះទូរស័ព្ទ Vivo V11i មួយនេះបាទអញ្ចឹងយើងឃើញថាវាមាន SIM 2ទៀតហើយនឹងមាន runtime memory ទៀតផងបាទអញ្ចឹងនេះគឺជាចំណុចដែលខ្ញុំចូលចិត្តបំផុតទៅលើទូរស័ព្ទ Vivo V11i មួយនេះចំពោះបទពិសោធន៍ប្រើប្រាស់របស់ខ្ញុំពី3ថ្ងៃទៅលើ Vivo V11i មួយនេះបាទអញ្ចឹងខ្ញុំពិតជានិយាយថាទូរស័ព្ទមួយនេះពិតជាដំណើរការបានល្អមែនទែនកម្លាំងម៉ាស៊ីន Helio P60 របស់វានេះមិនថាបងប្អូនលេងហ្គេមឬក៏បើកកម្មវិធីធ្ងន់ៗអីទេវាអាចរត់ទៅមុខយ៉ាងរលូនតែម្ដងហើយនេះគឺជាការធ្វើតេស្តលេងហ្គេម PUBG ទៅលើទូរស័ព្ទ Vivo V11i មួយនេះជាមួយនឹង graphic high កប់តែម្ដងបាទអញ្ចឹងខ្ញុំឃើញថាដំណើរការរបស់វានឹងពិតជាមានលក្ខណៈ smooth ល្អមែនទែនបងប្អូនបាទអញ្ចឹងយើងឃើញថាវាដំណើរការបានទៅមុខយ៉ាងរលូនVivo V11i មួយនេះមានកាមេរ៉ាភ្លោះ2នៅខាងក្រោយដែលយើងឃើញថាមានទំហំ 16 megapixel បូកនឹង 5 megapixel ដែលជា depth sensor អញ្ចឹងខ្ញុំឃើញថារូបភាពថតចេញពី Vivo V11i មួយនេះពិតជាបង្ហាញសាច់បានម៉ត់ល្អមែនទែនហើយ High Dynamic Range ក៏ល្អដែរបើសិនជាបងប្អូនបើក HDR របស់វាអញ្ចឹងខ្ញុំពិតជាទទួលយកបានចំពោះគុណភាពរូបភាពដែលថតចេញពី Vivo V11i មួយនេះនិយាយចំពោះកាមេរ៉ាខាងមុខរបស់ Vivo V11i មួយនេះគឺកប់តែម្ដងបងប្អូនមានទំហំរហូតដល់ទៅ 25 megapixel អណោះជាមួយនឹង AI feature ទៀតជាពិសេសបងប្អូនស្រីតែម្ដងបើសិនជាបងប្អូនចូលចិត្តថតរូបដែលមានលក្ខណៈស្រស់ស្អាតល្អធ្វើឲ្យមុខយើងមានលក្ខណៈក្មេងជាងមុនបាទអញ្ចឹងខ្ញុំគិតថានេះគឺជាជម្រើសដ៏ល្អបំផុតចំពោះបងប្អូនអញ្ចឹងរូបភាពថតចេញពីកាមេរ៉ាខាងមុខរបស់ Vivo V11i មួយនេះពិតជាមានលក្ខណៈច្បាស់ល្អមែនទែនសាច់របស់យើងក៏ម៉ត់ដែរហើយបងប្អូនក៏អាចធ្វើការបិទវាដែរបើសិនជាបងប្អូនមិនចូលចិត្តគេហៅថាbeauty mode ឬក៏អ្វីដែលខ្ញុំនិយាយហ្នឹងថាមុខរលោងអញ្ចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនចង់បានជាលក្ខណៈធម្មជាតិអញ្ចឹងទៅអត់ចង់រលោងមុខយើងអញ្ចឹងណាបាទអញ្ចឹងក៏យើងអាចមានលទ្ធភាពបិទវាក៏បានដែរបាទអញ្ចឹងចំពោះគុណភាពថតវីដេអូរបស់ Vivo V11i មួយនេះបាទវាថតបានត្រឹមតែ 1080 ទាំងកាមេរ៉ាខាងមុខនិងកាមេរ៉ាខាងក្រោយVivo V11i មួយនេះមានរុន micro USB ដើម្បីធ្វើការសាកបំពេញថ្ម 3315 mAh ពោវាបាទអញ្ចឹងយើងឃើញថាក្នុងនោះក៏យើងមានបច្ចេកវិទ្យា fast charge ទៀតផងដែលយើងអាចធ្វើការសាកថ្មត្រឹមតែ5នាទីតែប៉ុណ្ណោះដើម្បីធ្វើការ call រហូតដល់ទៅ3ម៉ោងឯណោះបាទអញ្ចឹងយើងឃើញថាវាពិតជាសាកបានលឿនល្អមែនទែនហើយ Vivo ក៏បានដាក់បច្ចេកវិទ្យាថ្មីទៅលើទូរស័ព្ទ Vivo V11i មួយនេះមានន័យថាជាទូទៅបើសិនជាទូរស័ព្ទយើងមានបច្ចេកវិទ្យាសាកលឿនយើងសាកទៅវាអាចឆាប់ក្តៅអីចឹងទៅបាទអញ្ចឹង Vivo V11i នៅពេលនេះមិនមែនជាបញ្ហាទេបាទយើងអាចសាកផងលេងផងក៏បានហើយវាមានបច្ចេកវិទ្យាគេហៅថាទឹកសំណើមមួយហ្នឹងដើម្បីជួយធ្វើការទប់កម្ដៅក្នុងករណីណាយើងប្រើបច្ចេកវិទ្យាសាកលឿនបាទអញ្ចឹងខ្ញុំគិតថានេះគឺពិតជាចំណុចល្អមែនទែនបាទយើងអាចធ្វើការសាកថ្មបដា
លេង game បដាបាទអញ្ចឹងចំពោះបទពិសោធន៍ប្រើប្រាស់របស់ខ្ញុំទៅលើ Vivo V11i មួយនេះបាទអញ្ចឹងខ្ញុំហ៊ាននិយាយថាកម្លាំងថ្មពោះវាពិតជាកាន់បានល្អមែនទែនបាទអញ្ចឹងក្រៅពីនឹងទៀតយើងឃើញថាទូរស័ព្ទមួយនេះមានចំណុចល្អជាច្រើនណាស់ដែលយើងឃើញថាវានៅតែមានរំដាប់ការរូបរាងពោះវាក៏មានលក្ខណៈស្រស់ស្អាតមែនទែនបងប្អូនហើយវាក៏នៅតែមាន fingerprint sensor នៅខាងក្រោយនេះបាទបូករួមជាមួយនឹង face unlock ទៀតផងបាទអញ្ចឹងគឺជាចំណុចដ៏ល្អមែនទែនដែលយើងឃើញនៅលើទូរស័ព្ទ mid range របស់ Vivo V11i មួយនេះអញ្ចឹងតម្លៃរបស់ Vivo V11i មួយនេះនៅប្រទេសខ្មែរយើងមានតម្លៃត្រឹមតែ$299តែប៉ុណ្ណោះហើយយើងឃើញថាយើងទទួលបានអេក្រង់ធំណាយើងទទួលបានកម្លាំងម៉ាស៊ីនល្អបាទ Helio P60 បាទអញ្ចឹងលេង game មើល video ពិតជាមានបទពិសោធន៍ល្អមែនទែនបងប្អូនបូករួមជាមួយនឹងរូបរាងដ៏ស្រស់ស្អាតពោះវាទៀតផងហើយពណ៌ពោះវាមួយនេះក៏ខ្ញុំចូលចិត្តមែនទែនបាទអញ្ចឹងអានេះប្រហែលជា Vivo គេនិយាយថា Starry Night អីចឹងណាបាទអញ្ចឹងខ្ញុំអត់សូវចេះអង់គ្លេសអញ្ចឹងយើងហៅថាពណ៌ប្រេងទុំលេខៀវលេលឿងអញ្ចឹងតែហ្មងទៅណាអូខេអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំទៅលើ Vivo V11i មួយនេះបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបាទអញ្ចឹងបើសិនជាចង់តាមដានជាមួយខ្ញុំទៅវីដេអូខាងមុខទៀតនេះបាទអញ្ចឹងកុំភ្លេចជួយចុច Subscribe ផងហើយ comment បើសិនជាមានសំណួរពាក់ព័ន្ធបាទអញ្ចឹងពេលនេះគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនជម្រាបលាបាយបាយ